នៅក្នុងប្រវត្តិសាស្ត្រដ៏ច្របូកច្របល់នៃសម័យសាមកុកមនុស្សភាគច្រើនតែងតែរំលឹកដល់ទេវតាសង្គ្រាមគូនីឬមេតបដ៏មានកម្លាំងខ្លាំងក្លាចាងហ្វីយើងក៏នឹកដល់អ្នកយុទ្ធសាស្ត្រនិងជាទីប្រឹក្សាពូកែជូកលៀងនិងឆាវចំពោះមហិច្ឆតាដ៏ធំមួយប៉ុន្តែក្នុងចំណោមបុគ្គលខ្លាំងពូកែទាំងនោះមានបរិសម្នាក់ដែលស្ថិតនៅដាច់ដោយឡែកពីគេគាត់មិនមែនជាបងប្អូនធម៌របស់លាវប៉ៃគាត់មិនដែលកាន់តំណែងធំផិតលេខក្នុងជួរកងទ័ពគាត់កម្របានធ្វើជាមេតបកម្ពុជាដឹកនាំទ័ពរាប់សែននាក់ណាស់ប៉ុន្តែបើគ្មានគាត់ទេនគរស៊ូហានប្រហែលជាត្រូវដួលរលំតាំងពីទើបបង្កើតបានថ្មីថ្មោងមកម្ល៉េះគាត់គឺជាខែដែលការពីអនាគតមនុស្សម្នាក់នោះគឺជាចៅអ៊ីនដែលមាននាមហៅក្រៅថាជឿឡុងខណៈពេលដែលវប្បធម៌សម័យថ្មីមិនថាតាមរយៈហ្គេមឬល្ខោនអូប៉េរ៉ាឬភាពយន្តផ្សេងតែងតែបង្ហាញថាគំរូរបស់គាត់គឺជាអ្នកចម្បាំងដែលមិនចេះចាញ់ប៉ុន្តែការពិតនៃប្រវត្តិសាស្ត្ររឹតតែគួរឲ្យចាប់អារម្មណ៍ជាងនេះទៅទៀតគាត់ត្រូវបានគេហៅថាជាសេនាប្រមុខដែលគេបំភ្លេចចោលដោយសារតែគាត់ខ្វះខាតនៅការកាន់កាប់ទឹកដីនិងឋានន្តរស័ក្តិខ្ពង់ខ្ពស់ដោយមិត្តភ័ក្តិរបស់គាត់ប៉ុន្តែការលះបង់របស់គាត់គឺជាកាវដែលផ្សារភ្ជាប់ក្តីសុបិនដ៏ផុយស្រួយរបស់លាវប៉ៃឲ្យនៅរឹងមាំថ្ងៃនេះយើងនឹងក្រឡេកមើលឲ្យហួសពីទេវកថានៅក្នុងរឿងសាមកុកហើយចូលទៅក្នុងកំណត់ត្រាប្រវត្តិសាស្ត្រពិតដើម្បីស្វែងយល់ថាហេតុអ្វីបានជាចៅអ៊ីនខ្លាចជាសេនាប្រមុខដ៏ល្អឥតខ្ចោះតាមបែបខុងជឺនិងរបៀបដែលគាត់បានជួយសង្គ្រោះនគរស៊ូហានពីការរលាយសាបសូន្យម្ដងហើយម្ដងទៀតចៅអ៊ីនមិនបានកើតក្នុងគ្រួសារអភិជនដែលមានអំណាចនោះទេគាត់មានស្រុកកំណើតនៅស្រុកឆាងសានភាគខាងជើងនៅចុងសតវត្សទី2នៅពេលដែលរាជវង្សហានចាប់ផ្ដើមដួលរលំយុវជនជាច្រើនបានសម្រុកទៅរកមេដឹកនាំដែលមានអំណាចដូចជាយិនសាវដែលសន្យាផ្ដល់នូវទ្រព្យសម្បត្តិនិងបុណ្យសាប៉ុន្តែចៅអ៊ីនបានធ្វើរឿងដែលចម្លែកគាត់បានដើរចេញពីយិនសាវដែលមានអំណាចហើយទៅចូលរួមជាមួយនឹងមេដឹកនាំតូចតាចម្នាក់ឈ្មោះគង់សុនសាននៅពេលគេសួរថាហេតុអ្វីគាត់បានផ្ដល់ចម្លើយដែលកំណត់ពីជីវិតរបស់គាត់ទាំងមូលថាផែនដីកំពុងមានចលាចលខ្ញុំមិនស្វែងរកអំណាចទេប៉ុន្តែខ្ញុំស្វែងរកមេដឹកនាំដែលប្រកាន់យកនូវការដឹកនាំនគរប្រកបដោយមេត្តាធម៌ស្ថិតនៅក្រោមការដឹកនាំរបស់គង់សុនសាននេះហើយដែលចៅអ៊ីនបានជួបលាវប៉ៃនៅពេលនោះលាវប៉ៃគ្មានអ្វីទាំងអស់គ្រាន់តែជាអ្នកលូកស្បែកជើងដែលខ្លាចជាទាហានគ្មានដីធ្លីនិងមានទ័ពតិចតួចបំផុតទោះជាយ៉ាងណាក៏ដោយចៅអ៊ីនបានមើលឃើញអ្វីមួយនៅក្នុងខ្លួនបរិសម្នាក់នេះនៅពេលលាវប៉ៃត្រូវចាក់ចេញចៅអ៊ីនបានកាន់ដៃគាត់ហើយសច្ចាភក្តីភាពមិនមែនសម្រាប់អ្នកឈ្នះសង្គ្រាមឡើយប៉ុន្តែចំពោះម្ចាស់ដែលមានគុណធម៌អ្នកទាំងពីរបានចំណាយពេលជាច្រើនឆ្នាំនៅឆ្ងាយពីគ្នាចៅអ៊ីនបានចំណាយពេលដើរហើរជាច្រើនឆ្នាំដោយនៅតែរក្សាភក្តីភាពចំពោះពាក្យសន្យាដោយបដិសេធមិនបម្រើមេដឹកនាំដែលពុករលួយនៅពេលដែលគាត់បានជួបលាវប៉ៃវិញនៅក្រុងយាឈឹងគាត់មិនបានទាមទារប្រាក់កាសអ្វីឡើយនិងថែមទាំងបានប្រមូលទាហាន200-300នាក់ផ្សេងទៀតមកជួយលាវប៉ៃនេះគឺជាភក្តីភាពដ៏ស្ងប់ស្ងាត់ដែលបានក្លាយជាអត្តសញ្ញាណរបស់ចៅជឿឡុងឆ្នាំ208នៃគ្រិស្តសករាជគឺជាពេលវេលាផ្លាស់ប្ដូរចៅអ៊ីនពីទាហានម្នាក់ឲ្យក្លាយជាវីរបុរសលាវប៉ៃកំពុងរត់ភៀសខ្លួនទៅភាគខាងត្បូងដោយមានការដេញតាមពីក្រោយដែលកងទ័ពសេះដ៏ឆ្នើមរបស់ឆាវនេះមិនមែនជាសមរភូមិទេវាគឺជាការសម្លាប់រង្គាលលាវប៉ៃក្នុងស្ថានភាពស្លន់ស្លោបង្ខំចិត្តបោះបង់ចោលគ្រួសារដើម្បីរត់គេចយករួចខ្លួនអនាគតអ្នកបន្តវេនរបស់នគរស៊ូហានគឺទារកលាវសានត្រូវបានបន្សល់ទុកនៅក្នុងចំណោមហ្វូងទាហានសត្រូវមេទ័ពភាគច្រើនប្រហែលជាជ្រើសរើសនៅការពារម្ចាស់របស់ខ្លួនប៉ុន្តែចៅអ៊ីនបានបង្វែរក្បាលសេះត្រឡប់ក្រោយវិញក្នុងប្រឡោមលោកសាមកុកបានរៀបរាប់យ៉ាងរំភើបថាចៅអ៊ីនបានសម្លាប់មេទ័ពសត្រូវអស់50នាក់និងផ្ដួលទង់ជ័យសត្រូវតែម្នាក់ឯងខណៈដែលកំណត់ត្រាប្រវត្តិសាស្ត្រពិតបង្ហាញភាពសាមញ្ញជាងនេះប៉ុន្តែវាបានបញ្ជាក់ពីការពិតដ៏សំខាន់មួយចៅអ៊ីនពិតជាបានជិះសេះត្រឡប់ចូលទៅក្នុងជួរកងទ័ពសត្រូវពិតមែនគាត់បានរកឃើញលោកស្រីកាននិងទារកជាអ្នកបន្តវេនទោះជាស្ថិតក្នុងចំណោមកងទ័ពសេះដ៏ខ្លាំងក្លារបស់ភាគខាងជើងក៏ដោយគាត់បានការពារពួកគេនិងនាំពួកគេត្រឡប់មកជួបលាវប៉ៃវិញដោយសុវត្ថិភាពមានរឿងរ៉ាវដ៏ល្បីល្បាញមួយនៅពេលដែលលាវប៉ៃឃើញចៅអ៊ីនទទួលជ័យជំនះក្នុងសភាពជោគជុំដោយឈាមពេញខ្លួនគាត់បានក្រវែងកូនប្រុសបង្កើតទៅលើដីហើយស្រែកថាដើម្បីតែកូនក្មេងម្នាក់ស្ទើរតែធ្វើឲ្យខ្ញុំបាត់បង់មេទ័ពដ៏ប្រកែម្នាក់ទៅហើយមិនថាហេតុការណ៍នេះកើតឡើងពិតឬគ្រាន់តែជាការបន្ថែមសាច់រឿងទេប៉ុន្តែអតិពលយុទ្ធសាស្ត្រគឺមិនអាចប្រកែកបានឡើយ
តាមរយៈការសង្គ្រោះអ្នកបន្តវេនចៅអ៊ីនបានធានានូវភាពស្របច្បាប់នៃនយោបាយសម្រាប់ខាងស៊ូហានបើគ្មានអ្នកបន្តវេនទេលាវប៉ៃគ្រាន់តែជាមេក្រុមនៃបរិយាជនប៉ុណ្ណោះប៉ុន្តែបើមានអ្នកបន្តវេនគាត់គឺជាស្ថាបនិករាជវង្សចៅអ៊ីនមិនមែនគ្រាន់តែជួយសង្គ្រោះទារកម្នាក់ទេគាត់បានជួយសង្គ្រោះខ្សែស្រឡាយរាជវង្សទាំងមូលបន្ទាប់ពីសមរភូមិដ៏ល្បីល្បាញនៅច្រាំងថ្មក្រហមឬឈើពីកលាវប៉ៃបានចាប់ផ្ដើមវាយយកទឹកដីភាគខាងលិចខណៈពេលដែលកូនអ៊ីការពារក្រុងជីងជៅនិងចាងហ្វីដឹកនាំកងទ័ពជួរមុខចៅអ៊ីនត្រូវបានគេប្រគល់ភារកិច្ចដែលពិបាកជាងនេះទៅទៀតនោះគឺការគ្រប់គ្រងស៊ីវិលជឿឡុងមិនមែនជាតែកាន់ដាវសម្រាប់តែមួយមុខទេនៅពេលពួកគេដណ្ដើមបានទឹកដីថ្មីមេទ័ពដតីជាច្រើនអ្នកតែងតែចង់រឹបអូសដីធ្លីមកធ្វើជាទ្រព្យសម្បត្តិផ្ទាល់ខ្លួនប៉ុន្តែចៅអ៊ីនគឺជាអ្នកដែលក្រោកឈរឡើងហើយនិយាយថាទេគាត់បានដកស្រង់ប្រវត្តិសាស្ត្រមកជជែកជាមួយលាវប៉ៃដែលវែកញែកថាដីធ្លីគួរតែត្រូវប្រគល់ទៅឲ្យប្រជារាស្ត្រវិញដើម្បីទិញទឹកចិត្តពួកគេចៅអ៊ីនគឺជាត្រីវិស័យបង្ហាញផ្លូវសិលធម៌របស់កងទ័ពប៉ុន្តែកុំយល់ច្រឡំថាភាពប្រុងប្រយ័ត្នរបស់គាត់គឺជាភាពទន់ជ្រាយឲ្យសោះក្នុងយុទ្ធនាការហានចុងប្រឆាំងនឹងឆាវយើងឃើញពីភាពឆ្លាតវៃផ្នែកយុទ្ធសាស្ត្ររបស់ចៅអ៊ីននៅក្នុងការប្រយុទ្ធគ្នាមួយនៅជិតទន្លេហានកងទ័ពតូចរបស់ចៅអ៊ីនត្រូវបានគេវាយឆ្មក់ដោយកងទ័ពធំរបស់ឆាវជំនួសឲ្យការដកថយទៅបន្ទាយធំចៅអ៊ីនបានដកថយទៅបន្ទាយតូចរបស់គាត់រួចបើកទ្វារបន្ទាយឲ្យធំតំណាក់ទងជ័យចុះនិងបញ្ឈប់សម្លេងទូនស្គរទាំងអស់ចៅអ៊ីនឈរតែម្នាក់ឯងនៅមាត់ទ្វារបន្ទាយនេះគឺជាល្បិចបន្ទាយដតេដែលជារឿយៗត្រូវបានគេយកទៅនិយាយថាជាល្បិចរបស់ជូកលៀងក្នុងប្រឡោមលោកនិងខ្សែភាពយន្តប៉ុន្តែប្រវត្តិសាស្ត្រពិតគឺចៅអ៊ីនទេជាអ្នកប្រើប្រាស់ល្បិចនេះឆាវដោយសារតែការសង្ស័យថាមានការលុបវាយឆ្មក់ក៏បានបញ្ជាឲ្យដកទ័ពនៅពេលពួកគេដកថយចៅអ៊ីនក៏បញ្ជាឲ្យទាហានវាយស្គរយ៉ាងខ្លាំងរហូតដល់ញ័រដីនិងបាញ់ព្រួញសម្រុកចូលកងទ័ពរបស់ខាងវៃមានការស្លន់ស្លោជន់គ្នាដួលស្លាប់ក្នុងទន្លេហានលាវប៉ៃនៅពេលមកដល់សមរភូមិនៅថ្ងៃបន្ទាប់បានផ្ដល់រហស្សនាមដ៏ល្បីល្បាញដល់ចៅអ៊ីនថាជឿឡុងមានសេចក្តីក្លាហានពេញខ្លួនឬដែលគេច្រើនហៅថាមេទ័ពដែលមានអានុភាពដូចខ្លាការសាកល្បងពិតប្រាកដនៃចរិតលក្ខណៈរបស់ចៅអ៊ីនបានកើតឡើងនៅពេលដែលជិតបញ្ចប់កូនអ៊ីត្រូវបានគេសម្លាប់ដោយកងទ័ពរបស់ស៊ុនឈួនលាវប៉ៃពោពេញដោយកំហឹងគាត់ចង់បើកសង្គ្រាមទ្រង់ទ្រាយធំប្រឆាំងនឹងសម្ព័ន្ធមិត្តគឺនគរអ៊ូមន្ត្រីក្នុងរាជវាំងទាំងអស់សុទ្ធតែខ្លាចកំហឹងរបស់លាវប៉ៃប៉ុន្តែចៅអ៊ីនបានឈានជើងចេញមកខាងមុខគាត់បានពោពាក្យពិតដ៏ជូរចត់ថាសត្រូវពិតប្រាកដគឺឆៅភីនៅភាគខាងជើងមិនមែនសុនឈៀននៅភាគខាងកើតទេប្រសិនបើយើងវាយជាមួយនគរអ៊ូយើងនឹងធ្វើឲ្យខ្លួនឯងចុកខ្សោយហើយទុកឱកាសឲ្យពួកអ្នកជ្រែករាជនៅភាគខាងជើងចាំទទួលផលដោយស្រួលវាគឺជាដំបូន្មានយុទ្ធសាស្ត្រដ៏ត្រឹមត្រូវបំផុតវាគឺជាដំបូន្មានរបស់បរិះម្នាក់ដែលខ្វល់ខ្វាយពីប្រទេសជាតិជាងការសងសឹកផ្ទាល់ខ្លួនលាវប៉ៃដែលងងឹតងងល់ដោយសារសេចក្តីសោកសៅបានបដិសេធមិនស្ដាប់តាមហើយបានដឹកនាំកងទ័ពទៅរកមហាវិនាសកម្មនៅសមរភូមិអ៊ីលីងចៅអ៊ីនត្រូវបានគេទុកឲ្យនៅការពារជួរក្រោយប្រសិនបើលាវប៉ៃស្ដាប់តាមមេទ័ពដែលខ្លួនបំភ្លេចចោលម្នាក់នេះប្រវត្តិសាស្ត្រសាមកុកប្រហែលជាមានការបញ្ចប់ខុសពីនេះចៅអ៊ីនបានទទួលមរណភាពក្នុងឆ្នាំ229នៃគ្រិស្តសករាជយ៉ាងស្ងប់ស្ងាត់បន្ទាប់ពីយុទ្ធនាការចុងក្រោយដែលគាត់បានជួយកាត់បន្ថយការបាត់បង់ទាហានក្នុងពេលដកទ័ពក្រោយមរណភាពគាត់ត្រូវបានគេផ្ដល់គោរមងារថាស៊ុនភីងហៅដែលមានន័យថារលូននិងសន្តិភាពឧទ្ទេសនាមនេះពិតជាស័ក្តិសមនឹងចៅអ៊ីនខ្លាំងណាស់គាត់មិនមែនជាភ្លើងដូចចាងហ្វីឬមានអំនួតដូចគួនអ៊ីឡើយគាត់គឺជាទឹកដ៏ស្ងប់ស្ងៀមដែលជួយទូកមិនឲ្យលិចហើយតែវិញបានជាយើងស្រឡាញ់គាត់មកដល់សប្តាហ៍ថ្ងៃប្រហែលជាដោយសារគាត់តំណាងឲ្យឧត្តមកតេដែលយើងទាំងអស់គ្នាចង់បានគាត់គឺជាអ្នកចម្បាំងដែលមិនស្រឡាញ់សង្គ្រាមជាអ្នកនយោបាយដែលមិនស្វែងរកអំណាចនិងជាអ្នកនៅក្រៅបង្គាប់ដែលមិនខ្លាចនឹងនិយាយការពិតទៅកាន់ចៅហ្វាយរបស់ខ្លួននៅក្នុងប្រវត្តិសាស្ត្រដែលពោពេញដោយអំនួតការក្បត់និងមហិច្ឆតាចៅអ៊ីនគឺជាបរិះម្នាក់ដែលគួរឲ្យទុកចិត្តបំផុតគាត់គឺជាទេវតារក្សានគរស៊ូហានទោះបីជាក្នុងជីវិតពិតគាត់អាចនឹងមានឋានៈត្រឹមតែជាអង្គរៈដែលគេមើលរំលងប៉ុន្តែប្រវត្តិសាស្ត្របានចងចាំគាត់ថាជាវីរបុរសដ៏ពិតប្រាកដម្នាក់ក្នុងចំណោមវីរបុរសទាំងអស់